sạch khơi nhà luôn, mùi món nói nhỉ.
ដល់រងអត់មកធ្វើការទេអត់រងស្រាអីជីតជីងគំរូទីផ្លូវចូលប្រាសាទវិញYeah.